មួយនឹង MX King ឥឡូវហ្នឹងរៀបចំចេញឲ្យបងប្អូនទាំងអស់គ្នានេះបាទអតិថិជនគាត់មកបងមលោះម៉ូតូបាទ AGV ជាមួយនឹង MX King បាទបើសិនជាបងប្អូនស្រឡាញ់ម៉ូតូប្រភេទ off road បាទស្ទើរថវិកាអីបងប្អូនអាចមកមើល AGV នេះបានតម្លៃវា2000ដុល្លារជាងទេ បាទយើងអាចបានម៉ូតូដែលទាន់សម័យរៀងដូច ADV ស្ទើរតែ100%កម្លាំង 150 cc ទៀតបាទហើយអានេះជាប្រភេទ MX King បាទបងប្អូនទាំងអស់គ្នាតម្លៃ2000ជាងដូចគ្នាសេរីឆ្នាំ2026កម្លាំង 150 cc ហើយ2026បងប្អូននេះដាក់មកគៀកមកកាមេរ៉ាបាទនេះរូបរាង design មកខាងមុខគឺកាចប្លែកទឹកថ្នាំវាគឺប្លែកខុសពីឆ្នាំចាស់ចាស់ដាច់តែម្ដងបាទហើយបងប្អូនទាំងអស់គ្នាដឹងហើយ MX King ជាម៉ូតូក្រុមហ៊ុន Yamaha ទិញទៅម៉ូតូល្អធានារហូតដល់3ឆ្នាំហើយថែមបានបើកបរថែមសាកលេខភ្នំពេញម៉ូតូទាំងពីរគ្រឿងហ្នឹងតែម្ដងដូច្នេះបើសិនជាបងប្អូនទាំងអស់គ្នាចង់បានម៉ូតូបាទចង់ទិញដាច់វាយដូរបងមលោះបងប្អូនអាចមកមើលនៅហាងលក់ម៉ូតូរតចន្ទហេយើងបានអរគុណ។